BTV. សូមបញ្ជាក់ផងដែរថាព្រឹត្តិការណ៍បៃតងសង្គ្រាមនេះគឺត្រូវបានដឹកនាំនិងរៀបចំឡើងដោយយុវជនស្ម័គ្រចិត្តជួយសង្គមបៃតងអវរីហើយនេះមិនមែនជាកម្មវិធីទីមួយដែលយុវជនស្ម័គ្រចិត្តជួយសង្គមបៃតងអវរីបានរៀបចំឡើងនោះទេគឺកម្មវិធីធំៗត្រូវបានរៀបចំឡើងជារៀងរាល់ឆ្នាំដើម្បីរួមចំណែកចម្បងនៅក្នុងការជួយទប់ស្កាត់
ការកាប់បំផ្លាញព្រៃឈើស្ដារព្រៃឈើឡើងវិញលើកស្ទួយវប្បធម៌ខ្មែរក៏ដូចជាការងារមនុស្សធម៌ដើម្បីជួយសង្គមផ្សេងផ្សេងទីផងគឺ we have to